ลงในเนียงจิตติเมตรัยทั้งนี้ SBM News สำเร็จยกจุกจิตตาดิสัยสำหรับทั้งไอจันมวยโรยไข่ใจฉน้ำจุดโตสะปตสะกราชปีป้อนปรามรอยหกสบุญตรายนั้นทั้งไอตีมาภัยปรามบุญไข่มีนี้ฉน้ำปีปรามภัยมวยได้เม่นโดยต่อเติมฉน้ำจุดเทียดตักป้องเตวดาพร้อมฤษัยดอกบอลลงเนี้ยได้กับฉน้ำจุดทั้งนี้มัดจมลงเนี้ยนางอาจูบเรื่องสายมองคลาคลาใต้มัดไฟเต้ព្រោះនៅចិត្តខ្លួនអ្នកនឹងមានមនុស្សល្អជួយដោះស្រាយអាចជាមតិយោបល់ហើយអនុវត្តទៅដោយមានប្រសិទ្ធភាពសម្រាប់គ្រួសារនិងស្នេហាមានភាពចាស់សម្រងដូចជាសពមួយដងឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសរសៃរបស់លោកអ្នកដែលកាត់ឆ្នាំឆ្លូវថ្ងៃនេះល្អបង្គួរលោកអ្នកអាចនឹងមានមនុស្សល្អតាមជួយយកអាសាធ្វើការងារអ្វីក៏សម្រេចគ្រាន់តែតាំងបន្តិចចំពោះអ្នករកស៊ីកាក់កប់ខ្លាំងតែត្រូវហត់បន្តិចហាមដាច់ឆ្ងាយពីផ្ទះនិងផឹកស៊ីដល់យប់ជ្រៅចំពោះរឿងគ្រួសារនិងស្នេហាផ្អែមហើយនឹងយកចិត្តគ្នាទៅវិញទៅមកឆ្នាំខាធៀបឈើពងយៈស្រីឲ្យលោកអ្នកដែលកាត់ឆ្នាំខាថ្ងៃនេះរិស័យឆ្លាក់ចោលលោកអ្នកអាចនឹងមានមនុស្សតាមចន្ទពន្លិចតាមផ្ចាញ់ផ្ចាដូចនេះត្រូវតែប្រយ័ត្នប្រយែងគិតមកក្រោយឲ្យបានសពជ្រុងជ្រោយមុននឹងជឿសម្ដីនៅណាម្នាក់ចំពោះគ្រួសារនិងស្នេហាអាចនឹងមានភាពរកម្មរកោសឆ្លោះតោះតែងគ្នាបើមិនចេះអត់ឱនអាចឈានទៅដល់ផ្លូវបែកបាក់ឆ្នាំថោះធៀបឈើពងមនុស្សស្រីឲ្យលោកអ្នកដែលកាត់ឆ្នាំថោះថ្ងៃនេះរិស័យឆ្លាក់ចោលលោកអ្នកអាចនឹងប្រឈមមុខជាមួយបញ្ហាជាច្រើននៅថ្ងៃនេះក៏បីជាសមាធិក្នុងចិត្តរងាប់អារម្មណ៍មងសៅហើយគិតរឿងល្អល្អបើពុំដូច្នោះទេភាពតានតឹងនឹងកើតមានចាប់ការងារអ្វីក៏មិនកើតអាចនឹងត្រូវចាវាយនីស្តីបន្ទោសហើយបានជាអ្នករកស៊ីអាចបាត់បង់ប្រាក់ចំណូលខាតដើមចង់ទៀតផងប្រសិនបើអនិតគេជាងអនិតខ្លួនឯងចំពោះរឿងគ្រួសារនិងស្នេហាអាចនឹងមានចំនួនរកម្មរកោបន្តិចបន្តួចឆ្នាំរោងធាតមាសពងទេវតាប្រុសរសៃរបស់លោកអ្នកដែលកាត់ឆ្នាំរោងថ្ងៃនេះឡើងខ្ពស់ត្រដែតថ្ងៃនេះលោកអ្នកអាចនឹងសម្រេចបាននូវក្តីប្រាថ្នារបស់អ្នកដែលតែងតែគិតទុកយូរណាស់មកហើយភាពសប្បាយរីករាយនឹងកើតមានក្នុងជីវិតទាំងការងារនិងការរកស៊ីជួបតែភាពជោគជ័យចម្រុងចម្រើនឯរឿងគ្រួសារនិងស្នេហាមានតែភាពត្រជាក់ត្រជុំប៉ែមល្ហែមដូចស្រមៃនឹងស្គរឆ្នាំអសាញ់ធាតភ្លើងពងមនុស្សប្រុសរិស័យរបស់លោកអ្នកដែលកាត់ឆ្នាំអសាញ់ឡើងខ្ពស់ត្រដែតលោកអ្នកនឹងបានជួបអ្នកមានបនមកក្នុងជីវិតហើយតែងតែជួយរកកិច្ចការងារលំបាកទាំងឡាយចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពប៉ែមល្ហែមត្រជាក់ត្រជុំដូចទឹកអប់បំពង់ខ្ចីឆ្នាំមមីធាតភ្លើងពងទេវតាស្រីអស់លោកអ្នកដែលកាត់ឆ្នាំមមីថ្ងៃនេះរិស័យធ្លាក់ចោលថ្ងៃនេះឧបសគ្គជាច្រើននិងមកតោងទាមក្នុងការងារប្រចាំថ្ងៃរបស់លោកអ្នកធ្វើអ្វីក៏មិនសម្រេចមិនថាទាំងការងារក្នុងក្រុមហ៊ុនឬស្ថាប័នសាធារណៈក៏ដូចជារបររកស៊ីផងដែរដោយឡែកសម្រាប់រឿងគ្រួសារនិងស្នេហាមិនមានរកម្មរកោសឬបញ្ហាណាមួយឡើយគ្រាន់តែមិនមានភាពរីករាយប៉ុណ្ណោះឆ្នាំមមីធាតមាសពងទេវតាស្រីថ្ងៃនេះលោកអ្នកដែលកាត់ឆ្នាំមមីរិស័យឡើងខ្ពស់លោកនេះអាចបំពេញការងាររកស៊ីបានទៅដល់រលូននិងប្រកបដោយភាពរីករាយព្រោះនឹងទទួលបានកាដូឬរង្វាន់លើកទឹកចិត្តពីនរណាម្នាក់ចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពប៉ែមល្ហែមនិងយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំវោកធាតដៃពងជាប្រុសលោកនេះដែលកាឆ្នាំវោករិស័យល្អបង្គួរមានរឿងលំបាកជាច្រើនដែលលាក់ទុកក្នុងចិត្តវានឹងអាចដោះស្រាយបានប្រសិនបើអ្នកទម្លាយចេញមកក្រៅព្រោះមនុស្សក្បែរខ្លួនអ្នកចាំជួយចាំគ្រប់ត្រូវជានិច្ចហាមដាច់ឆ្ងាយផ្ទះត្រូវយកចិត្តទុកដាក់ជាមួយគ្រួសារនិងស្នេហាទើបមិនមានភាពប្រកាំរកោសកាត់ឡើងឆ្នាំរកាធាតដែកពងជាប្រុសឲ្យលោកអ្នកដែលកាត់ឆ្នាំរកាថ្ងៃនេះរិស័យធ្លាក់ចោលថ្ងៃនេះមានដំណំច្រើនសម្រាប់លោកអ្នកដែលកាត់ឆ្នាំរកាដើម្បីជៀសវាងពីគ្រោះថ្នាក់ធំហាមចេញក្រៅផ្ទះហាមសាបគ្រឿងស្រវឹងជ្រុលដល់ថ្នាក់បាត់បង់ទំនួលខុសត្រូវហាមបញ្ចេញមតិយោបល់ច្រើនទៅកាន់អ្នកដទៃចំពោះរឿងគ្រួសារនិងស្នេហានឹងមានភាពប្រកាំរកោសតិចតួចឆ្នាំចោធាតដែកពងជាស្រីលោកអ្នកដែលកាត់ឆ្នាំចោថ្ងៃនេះរិស័យឡើងពូលោកអ្នកនឹងទទួលបានលាភសក្ការៈច្រើនពីមនុស្សជុំវិញខ្លួននិងឱកាសថ្មីៗល្អៗជាច្រើនហើយប្រសិនបើជាអ្នកធ្វើការជាបុគ្គលិកមន្ត្រីរាជការអាចនឹងបានឡើងតំណែងហើយបើជាអ្នករកស៊ីក៏អាចនឹងមានលុយកាក់ហូរចូលដូចទឹកបាត់ទំនោបចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពផ្អែមល្ហែមលោកលឿនត្រចះត្រចំដូចទឹកអមរិតឆ្នាំកលធាតទឹកពងមនុស្សស្រីរសៃរបស់លោកអ្នកដែលកាត់ឆ្នាំកលថ្ងៃនេះល្អបង្គួរលោកអ្នកអាចបំពេញកិច្ចការងាររកស៊ីបានប្រកបដោយភាពជោគជ័យបានជាអ្នករកស៊ីនឹងទទួលបានលាភសក្ការៈច្រើនគួរសមធ្វើដំណើរទៅទីជិតទីឆ្ងាយក៏ជួបតែសំណាងល្អចំពោះរឿងគ្រួសារនិងស្នេហាមិនមានភាពប្រកាំរកោសឡើយម៉ែកុងលែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះTop 1ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក
Skechers ម៉ាកស្បែកជើង3របស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Skechers ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ